មិនតិចទេពុកម៉ែបងប្អូនតិចទៀតខ្ញុំនឹងផ្ដិតយករូបភាពហ្នឹងហើយចាំមើលទាំងអស់គ្នាបាននេះបានលុយហើយទៅប្រូចតែម្ដងបាទហើយសូមបញ្ជាក់ថាលុយដែលជននេះយកទៅណាបាទគឺចំនួន1លានក្នុងនោះដែរលុយគាត់មានចំនួន1លាន62ម៉ឺនបាទ1លាន62ម៉ឺនរៀលណាជំរាបសួរសួស្តីបាទមានរឿងថ្មីទៀតហើយមានរឿងថ្មីទៀតហើយបងប្អូនបាទនេះបាទគឺជាសារផ្ដាំផ្ញើទៅពុកម៉ែបងប្អូនទាំងអស់ដែលមានឪពុកម្ដាយជាចាស់ជរាក៏ដូចជាតាបាទដែលមានមានច្រើនជាចាស់ជរាណាបាទនេះសកម្មភាពទាំងនេះបាទពិតជាមិនធម្មតាទេបងប្អូនហើយនេះយើងមើលឃើញជាក់ស្ដែងហើយនេះគឺជាសកម្មភាពចាប់បានពីកាមេរ៉ាសុវត្ថិភាពបាទគឺស្ត្រីម្នាក់នេះបាទគឺគាត់ជាអ្នកលក់ថ្នាំណាពុកម៉ែបងប្អូនបាទសូម share មួយពុកម៉ែបងប្អូន share មួយជាការចែករំលែកទេណាបាទនេះស្ត្រីម្នាក់នេះបើតាមយើងមើលមុខទៅបាទគាត់មានអាយុប្រហែលជា30ក្រាស់ឬមួយក៏40ស្ដើងអញ្ចឹងណាបងប្អូនបាទនេះគាត់កំពុងតែធ្វើការលាបម៉ាស្សាច្បាច់ដៃច្បាច់ជើងទៅនៅលើលោកតាម្នាក់ដែលគាត់មានបច្ចុប្បន្នជិត90ឆ្នាំហើយបាទគឺ87 88ឆ្នាំហើយបាទគឺនេះគាត់នៅផ្ទះតែម្នាក់ឯងដោយសារក្នុងនោះដែរគឺគាត់មាននៅតែ2នាក់ចៅស្រីគាត់ម្នាក់ឯងដោយសារតែចៅស្រីគាត់ម្នាក់ហ្នឹងគាត់រវល់ធ្វើការបាទអញ្ចឹងគាត់ទុកលោកតានៅម្នាក់ឯងអញ្ចឹងទៅបាទដល់ពេលនេះបាទគឺជាស្ត្រីដែលលក់ថ្នាំណាបងប្អូនបាទនេះចង់បានន័យថាស្ត្រីនេះបាទគឺជាជនឆោបោកគឺជាជនក្លែងបន្លំបាទនៅសកម្មភាពទាំងឡាយណាដែលមិនមានមនុស្សច្រើននៅចំណុចទីតាំងនេះបាទដូចជាក្នុងរូបភាពនេះយើងឃើញស្រាប់ហើយបាទលោកតាគឺគាត់មានអាយុច្រើនហើយបាទគឺជិត90ឆ្នាំហើយឆ្លៀតពេលនោះគឺមានស្ត្រីម្នាក់ក៏ដើរលក់ថ្នាំនេះបាទយើងតែងតែសង្កេតឃើញថាជនដែលក្លែងបន្លំបាទជនឆោបោកឆ្លៀតឱកាសនេះគឺគាត់មិនកម្រទៅកន្លែងទីប្រជុំជនណាគឺគាត់រស់តែកន្លែងស្ងាត់ស្ងាត់អញ្ចឹងនេះបាទនេះគឺទាំងនេះស្ថិតនៅនេះលោកតានេះគឺស្ថិតនៅក្នុងប្រែចណ្ដែងដូនសង្កាត់ក្រគោក្រុងក្រចេះខេត្តក្រចេះបាទដែលគាត់មានឈ្មោះតាថាលោកតាងួនឈុនបាទបាទនេះគេបាទនេះយកលុយទៅនេះបាទនេះហើយដើរលក់ថ្នាំនឹងថ្នាំតែម្ដងម្ដងហើយមិនតិចទេពុកម៉ែបងប្អូនតិចទៀតខ្ញុំនឹងផ្ដិតយករូបភាពហ្នឹងហើយចាំមើលទាំងអស់គ្នាបាននេះបានលុយហើយទៅប្រូចតែម្ដងបាទហើយសូមបញ្ជាក់ថាលុយដែលជននេះយកទៅណាបាទគឺចំនួន1លានក្នុងនោះដែរលុយគាត់មានចំនួន1លាន62ម៉ឺនបាទ1លាន62ម៉ឺនរៀលណាហើយក៏ស្ត្រីម្នាក់នេះបាទជាជនឆោបោកជនក្លែងបន្លំនេះបាទគឺគាត់យកចំនួន1លានទៅបាត់ហើយបាទនៅតែ62ម៉ឺននេះហើយបើយើងសង្កេតមើលឃើញថាស្ត្រីម្នាក់នេះបាទនេះឃើញទេនេះគ្រាន់តែគាត់បានលុយភ្លាមបាទមីចៅឡានបងនេះបាទបានលុយភ្លាមគឺប្រូចតែម្ដងអត់មាននៅរ៉ែរយទៀតទេបាទនេះមុខនេះបាទនេះបងប្អូនបើឃើញជួយចំណាំមុខបាទនេះបើឃើញមុខហ្នឹងមានការប្រុងប្រយ័ត្នផងគឺជាស្ត្រីបោកប្រាស់ឆោបោកក្លែងបន្លំបាទនេះផ្ទះនេះដោយសារតែកាមេរ៉ាគាត់ចាប់បានតែពីក្នុងទេបាទមិនបានចាប់ពីក្រៅស្ដាយណាមិនបានចាប់ពេលដែលវាឡើងមកបាទសកម្មភាពនេះបាទគឺម៉ោងប្រហែលជា9 17 18នាទីណាបាទយើងមើលក្នុងកាមេរ៉ានេះបាទនេះថ្នាំបាទឃើញថ្នាំលាបសន្លាក់ដៃសន្លាក់ជើងថ្នាំម៉ាស្សាខ្នងបងប្អូនហើយចឹងបានថាមានការប្រុងប្រយ័ត្នមែនតើបាទចំពោះកូនបាទដែលទុកឪពុកម្ដាយជាចាស់ជរានៅម្នាក់ឯងបាទគួរមានការប្រុងប្រយ័ត្នផងបាទនេះថ្នាំនេះនេះ1លានបាទ1លានរៀលបាទនៅប៉ុណ្ណឹងបាទនេះនេះមិនតិចមួយនោះនឹងក្តិតនោះ វាមានចឹងដែរណាបងប្អូនចឹងហើយសូមមានការប្រុងប្រយ័ត្ននេះគាត់នៅតែម្នាក់ឯងចឹងណាបាទដោយសារតែចៅគាត់បាទក៏អត់បាននៅទេគាត់ទៅធ្វើការដើម្បីរកចំណូលមកផ្គត់ផ្គង់ដើម្បីចិញ្ចឹមលោកតាណាចៅស្រីទៀតបាទនេះគឺគាត់នៅប្រែកអណ្ដែងដូនសង្កាត់ក្រគោក្រុងក្រចេះខេត្តក្រចេះនេះឯងលោកតាមានលោកតាមានឈ្មោះថាលោកតាងួនឈុនបាទគាត់មានបជន87 88ឧស្សាហ៍ទៅហើយបាទនេះស្ត្រីនេះពុកម៉ែបងប្អូននេះឃើញទេនេះឡើងមកជាឱកាសពេលដែលស្ងាត់ចឹងណាបាទនេះយកថ្នាំមកលក់ឲ្យគាត់នឹងថាថ្នាំនឹងសម្រាប់លាបស្លាក់ដៃស្លាក់ជើងសម្រាប់តែលើសឈាមលើសអីចឹងណាពុកម៉ែបងប្អូននេះយកមកញីលើមុខលើអីគាត់ចឹងទៅលាបដៃលាបអីឲ្យគាត់ចឹងណាបាទនេះសកម្មភាពទាំងនេះជួយមើលទាំងអស់គ្នាណាហើយទៅខ្ញុំសូមផ្ដាំហើយម្ដងហើយម្ដងទៀតបាទដែលមានឪពុកដែលមានចតាជាចាស់ជរាយើងគួរណាស់មានការប្រុងប្រយ័ត្នវាឆ្លៀតពេលតែពេលហ្នឹងទេពេលដែលចាស់ចាស់គាត់មិនសូវជាស្មារតីគាត់វង្វេងវង្វាន់ណាមួយគាត់ផ្នែកគាត់មិនសូវភ្លឺណាបាទនេះឃើញទេបាទចាំមើលទីទៀតគាត់យកលុយពីក្នុងហៅប៉ៅគាត់ទៅឲ្យមីចៅឡានបុកមួយហ្នឹងណាពុកម៉ែបងប្អូនមើលទាំងអស់គ្នាបាទនេះគាត់កំពុងតែស្ទាបលុយហើយពេលដែលលាបថ្នាំហើយចឹងណាគឺគាត់ឲ្យលុយបាទគឺឲ្យលុយទៅថ្នាំទៅលើមួយចៅឡានបុកនេះបងប្អូនជួយតាមដានហើយចំណាំមុខទាំងអស់គ្នាបាទបើបានឃើញស្ត្រីរៀងទៅដូចក្នុងរូបភាពនេះណាសូមមានការប្រុងប្រយ័ត្នទាំងអស់គ្នានេះបាទស្ត្រីនេះអាយុប្រហែលជា30ក្រាស់ឬមួយក៏40ស្ដើងតែប៉ុណ្ណឹងឯងបាទនេះគាត់យកលុយណាបាទនេះសកម្មភាពនេះនេះលុយក៏ដាក់នៅក្នុងថងណាសូមបញ្ជាក់ថាលុយនៅក្នុងថងហ្នឹងគឺមានចំនួន1,620,000រៀល1,620,000រៀលបាទនេះវាយកនេះបាទនេះវាយកទៅបាត់អស់1លានហើយបាទទុក620,000រៀលបាទឲ្យគាត់វិញមុនឃើញទេនេះបងប្អូននេះប្រុចទៅបាត់បាទទៅបាត់ហើយបាទសូមជួយ share ចែករំលែកមួយពុកម៉ែបងប្អូនបាទនេះឃើញទេនេះមុខនេះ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 មីចៅឡានបុកនេះមានតែដាក់ឈ្មោះវាចឹងទៅព្រោះអីវាជាមនុស្សឆបោកមនុស្សកេងបន្លំទៅលើចាស់ជរាបាទចឹងមិនថាអារ៉ូស៊ីសុចរិតអត់ប្រឹងរោទេរោគស៊ីតែអាចឆបោករោគស៊ីតែកេងបន្លំទៅលើចាស់ចាស់ណាបាទនេះទិដ្ឋភាពមុនដំបូងណាដែលវាឡើងមកនេះបាទហ្នឹងហើយសូមធ្វើការចែកតម្លែងព័ត៌មាននេះម្នាក់មួយម្នាក់មួយផងបងប្អូនបាទដើម្បីជាចែកដើម្បីជាការផ្សព្វផ្សាយព័ត៌មានដើម្បីឲ្យមានការប្រុងប្រយ័ត្នណាទៅដល់បងប្អូនយើងទាំងអស់គ្នាបាទបាទសូមអរគុណសូមជម្រាបលាហើយតាមដានមើលទាំងអស់គ្នាផងបាទនេះសូមបញ្ជាក់ថាទាំងនេះស្ថិតនៅក្នុងរូបភាពនេះគឺស្ថិតនៅក្នុងប្រែកណ្ដែងដូនសង្កាត់ក្រគោក្រុងក្រចេះខេត្តក្រចេះនេះឯងនេះពេលវេលានេះគឺម៉ោង9បាទ9:18នាទីព្រឹកមិញនេះឯងគឺថ្ងៃទី8ខែ5 2025យ៉ាងនេះបាទគឺថ្មីថ្មីនេះដោយសារវីដេអូនេះទំបែកធ្លាយពេលដែលចៅគាត់មកវិធ្វើការម៉ោងល្បាក់ជាជិតដប់ពីរហើយបាទជិតដប់ពីរថ្ងៃត្រង់យ៉ាងហ្នឹងបាទបានដឹងរឿងឆោឡោអញ្ចឹងណាកាលណាដល់ពេលយើងឆែកមើលកាមេរ៉ាសុវត្ថិភាពទៅគឺឃើញរូបភាពទាំងនេះបាទសកម្មភាពទាំងនេះដែលជាស្ត្រីដែលខ្ញុំដាក់ថាសនាមថាមីចៅឡានបុកនេះឯងបាទហើយបងប្អូនជួយតាមដានទាំងអស់គ្នាបើឃើញស្ត្រីដែលមានភិនភៈដូចខាងហ្នឹងក្នុងរូបភាពហ្នឹងសូមមេត្តាប្រុងប្រយ័ត្នផងបាទសូមអរគុណសូមជម្រាបលា